ចាសសូមគោរពជំរាបសួរបងប្អូនប្រិយមិត្តដែលនិយមតាមដានស្ដាប់រាល់ព័ត៌មាននិងចំណេះដឹងផ្សេងផ្សេងតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះ Channel យើងខ្ញុំបាននាំអារម្មណ៍ប្រិយមិត្តមកជួបជាមួយនឹងព័ត៌មានមួយតាក់ទងទៅនឹងវិបត្តិរបស់តារាស្រណោះណាមកមើលវីដេអូចុងក្រោយរបស់វីដេអូខេមរៈសេរីពៅឡាយផ្ញើសារជូនអ្នកគាំទ្រមុនលាចាក់លោកនេះចាដើម្បីដឹងកាន់តែច្បាស់តើកញ្ញាខេមរៈសេរីពៅបានទទួលមរណភាពមុនពេលនាងលាចាក់លោកនេះនាងបានផ្ញើសារអ្វីខ្លះជូនអ្នកគាំទ្ររបស់នាងអកាន់តែច្បាស់សូមប្រិយមិត្តជួយតាមដានស្ដាប់នៅមើលជាមួយខ្ញុំក្នុងអត្ថបទខាងក្រោមទាំងអស់គ្នាតែមុននឹងឈានចូលដល់ព័ត៌មាននេះកាន់តែលម្អិតសូមប្រិយមិត្តជួយ Subscribe ឲ្យ Channel នេះខ្ញុំម្នាក់មួយសិនណានៅមុននេះបន្តិចថ្ងៃទី25ខែមករាឆ្នាំ2019បើយោងតាមប្រភពព័ត៌មានច្បាស់ការចេញពីតារានៃ Facebook របស់លោកហេងឡងបានឲ្យដឹងថាពេលនេះអតីតតារាចម្រៀងស្រីខេមរៈសេរីពៅដែលជាប្អូនស្រីអង្ការរបស់កំពូលតារាចម្រៀងខេមរៈសេរីមុនបានទទួលមរណភាពហើយដោយសារជំងឺសួតនិងប្រលៀននៅឯប្រទេសឥណ្ឌាក្រោយដឹងភ្លាមថាមហាជនជាច្រើនពិតជារំជួលចិត្តជាខ្លាំងនឹងចូលរួមសោកស្ដាយចំពោះគ្រួសាររបស់លោកខេមរៈសេរីមុនដែលត្រូវបានបាត់បង់សមាជិកគ្រួសារយ៉ាងឆាប់រហ័សបែបនេះដោយឡែកបានរំលងពីវីដេអូចាស់ពេលនេះកញ្ញាខេមរៈសេរីពៅនៅរស់កញ្ញាបានប្រឹងឡាយវីដេអូទាំងទឹកមុខស្លេកស្លាងដើម្បីប្រាប់ថាកញ្ញាពេលនេះមិនអីទេជំងឺបានធូរស្បើយហើយក្នុងនោះកញ្ញាក៏បានបង្ហោះសារបែបនេះថាបងប្អូនក្នុងបណ្ដាញសង្គម Facebook ទាំងអស់ប្រកាសជានៅរងចាំនាងខ្ញុំឲ្យមកចូលរួមសិល្បៈវិញកុំអារម្មណ៍អីនាងខ្ញុំប្រកាសជាចូលរួមសិល្បៈវិញចង់និយាយថាស្រឡាញ់អ្នកគាំទ្រទាំងអស់គ្នាកុំភ្លេចជួយ Like Share និង Comment ដើម្បីឲ្យនាងខ្ញុំបានដឹងទាំងអស់គ្នាផងចាបន្ទាប់ពីការរៀបរាប់ពីស្ថានភាពជំងឺរបស់ប្អូនស្រីរបស់លោកខេមរៈសេរីមុនក៏ធ្លាប់បានបង្ហោះសារប្រាប់មហាជនដឹងឲ្យដឹងថាជាច្រើនឆ្នាំមកនេះប្អូនស្រីដ៏កំសត់ម្នាក់នេះមិនដែលចង់ឃើញ Friend ដែលគ្រប់គ្រងគាត់ពិបាកចិត្តព្រោះតែស្ថានភាពជំងឺរបស់គាត់ឡើយគាត់ចង់ឃើញ Friend គាត់រីករាយគ្រប់ពេលវេលានៅក្នុងនាមខ្ញុំជាប្រុសរបស់គាត់ជាបងប្រុសរបស់គាត់ប្រាប់ប្អូនទាំងអស់គ្នានៅពេលខាងមុខនេះត្រូវឆ្លងកាត់ការវះកាត់ដល់គ្រោះថ្នាក់មួយខ្ញុំជាបងប្រុសជូនពរឲ្យប្អូនឆាប់ឆ្លងផុតពីវេលានេះនិងអ្នកគាំទ្រទាំងអស់សូមជូនពរឲ្យប្អូនស្រីគ្រួចពីគ្រោះថ្នាក់ផងចា៎ដូច្នេះព័ត៌មានតាក់ទងជាមួយនឹងតារាមានតែប៉ុណ្ណេះសូមប្រិយមិត្តជួយ Like Share និង Subscribe ដើម្បីទទួលបាននូវចំណេះដឹងនិងព័ត៌មានថ្មីៗទៀតសូមអរគុណនិងសូមគោរពលា